ខ្ញុំសូមជម្រាបអស់លោកអ្នកឲ្យបានជ្រាបពិតមែនតែនាយករដ្ឋមន្ត្រីត្រូវបានដូរអំណាចនៅនឹងនាយករដ្ឋមន្ត្រីក៏ប៉ុន្តែហ៊ុនសែននៅមិនទាន់អស់អំណាចនៅឡើយទេក្នុងឋានៈជាប្រធានគណៈបកកណ្ដាលនឹងក្នុងឋានៈជាប្រធានព្រឹទ្ធសភាទោះបីជាមិនមានសិទ្ធិចេញបញ្ជាក៏ប៉ុន្តែយើងនៅតែមានឥទ្ធិពលជាមួយនឹងកិច្ចការទាំងឡាយនៅក្នុងប្រទេសនិងក្រៅប្រទេសខ្ញុំបន្តចេញផុតពីនយោបាយទេហើយសូមកុំមកប្រមូលដោះដូរថាអាយុ70ឆ្នាំទៅចាស់ចេញអ្នកឯងអត់ដើមទុនអីទាំងអស់មកប្រមូលខ្ញុំដែលកំពុងកាន់អំណាចនិយាយពីទីណានៅក្រមពិធីការវិញព្រះមហាក្សត្រទ្រង់ជាទី1ប្រធានព្រឹទ្ធសភាខ្ញុំនេះគឺជាទី2ប្រធានរដ្ឋសភាជាទី3នាយករដ្ឋមន្ត្រីទី4ប៉ុន្តែអំណាចស្ថិតនៅលើនាយករដ្ឋមន្ត្រីឯណោះទេឯណោះប៉ុន្តែមិនមានន័យថាប្រធានព្រឹទ្ធសភាឬប្រធានរដ្ឋសភាឬព្រះមហាក្សត្រព្រះអង្គមិនអាចមានព្រះបន្ទូលខ្ញុំមិនអាចនិយាយស្រីប្រធានរដ្ឋសភាមិនអាចនិយាយស្រីហើយកាន់តែមិនអាចទៅទៀតក្នុងឋានៈខ្ញុំជាប្រធានគណៈបកកណ្ណៈអ្នកត្រូវចាំតើត្រូវចាំដរាបណាខ្ញុំនៅមានជីវិតតើអំពើបះបោណាមួយមិនត្រូវឲ្យកើតនៅកម្ពុជាដាច់ខាតអ្នកចាំមើលអ្នកចាំមើលទៅ